OK សួស្តីអ្នកគ្នាបាទជួបជាមួយខ្ញុំម្ដងទៀតហើយថ្ងៃនេះគឺខ្ញុំនឹងមកប្រាប់អ្នកគ្នាពីរបៀប hack skin បាទហើយអ្នកមើលវីដេអូខ្ញុំចាស់ចាស់អាចាស់ជាងគេខ្ញុំទៅបង្កើតដំបូងហ្នឹងប្រកាសជាដឹងពីរបៀប down ហើយដោយសារពេលយើងចូលកម្មវិធីហ្នឹងទៅគឺគេឲ្យ update ហើយហើយការ update ហ្នឹងគឺអត់ត្រូវការ sign ជាមួយទេអ្នកគ្នាអញ្ចឹងអ្នកគ្នាអាច update បានហើយវិធី update ហ្នឹងគឺស្រួលទេអ្នកគ្នាគ្រាន់ចុចតាម link គេប្រាប់ download វាមកឲ្យវាពេញទៅបានហើយអ្នកគ្នាអញ្ចឹងពេលអ្នកគ្នា down ពេញហើយអ្នកគ្នាចុចចូលមកហើយការដាក់នេះគឺខុសពីមុនច្រើនអ្នកគ្នាដោយសារនិយាយរួមវាថ្មីវា2026វាថ្មី OB52 អញ្ចឹងវាថ្មីអញ្ចឹងពេលអ្នកគ្នាចូលមកដល់កន្លែងនេះវានឹងលោតអក្សរនៅលើអេក្រង់យើងអាលើគេហ្នឹងចាំមើលពេលអ្នកគ្នាបង្កើតរូប account រូបមនុស្សហើយហើយបង្កើត account ផ្សេងអត់កើតទេតើបង្កើត account រូបមនុស្សបាទអញ្ចឹងអ្នកគ្នាចុចចូលចុចចូលហើយវាលោតអក្សរឲ្យយើងឯនេះនេះអ្នកគ្នាអញ្ចឹងអ្នកគ្នាចុច copy រូបថតនឹងយកមក copy រូបថតនឹងមក OK ឥឡូវខ្ញុំនឹងទៅប្រាប់អ្នកគ្នាតបាទអញ្ចឹងពេលអ្នកគ្នា copy រូបថតនឹងហើយអញ្ចឹងហើយអ្នកគ្នាចុចអាក្រោមនេះបើទូរស័ព្ទខ្លះគឺនៅលើទូរស័ព្ទខ្លះនៅក្រោមនេះអាហ្នឹងអ្នកគ្នាចុចលើនឹងមួយមកបាទ OK ចាំវាផ្លែតវាពងទៅដំណើរការនេះគេឲ្យយើង copy ហើយយើងចុចលើអក្សរនឹងមកអាមិញគឺអក្សរពណ៌បៃតងតែខ្ញុំអានេះរៀងថតយូរអញ្ចឹងវាអញ្ចឹងណាគ្នាអញ្ចឹងអាពណ៌ខៀវ link website ហើយអក្សរពណ៌ក្រហមនោះគឺ ID អ្នកគ្នាអញ្ចឹងអ្នកគ្នាក៏ចកត់លើអាហ្នឹងមកចេញ link website មកអ្នកគ្នាចុចអាលើគេហ្នឹងមកបាទ OK ចាំវាមកផ្លែអ្នកគ្នា OK ហើយអ្នកគ្នាទី2នេះមកបាទឃើញវាថ្មីអ្នកគ្នាថ្មីចង់ទាំងអស់តែម្ដងទៅពីការដាក់តាំងពីកន្លែងដាក់វាអ្នកគ្នាអញ្ចឹងអ្នកគ្នាជួយអាទី2នេះមកបាទចាំវាមកផ្លែត OK អញ្ចឹងបើវាចេញអីផ្សេងអ្នកគ្នាចុចថយមកមកដល់កន្លែង YID ហើយ OK បើវាចេញចេះអ្នកគ្នាចុចអានេះមកហើយចុចថយដូចធម្មតាអ្នកគ្នានេះហើយអ្នកគ្នាចុចបញ្ចូល ID មកអ្នកគ្នាបាច់ខ្វល់ទេបើវាចេញអីផ្សេងអញ្ចឹងអ្នកគ្នាចុចថយមកមកដល់កន្លែងដើមហើយយើងធ្វើរហូតតវាឲ្យបញ្ចូល ID អ្នកគ្នានេះឥឡូវវាឲ្យបញ្ចូល ID ហើយហើយយើងយក ID យើង copy មិញហ្នឹងយកមកដាក់មកបាទឥឡូវខ្ញុំវាយបញ្ចូលវាហ្នឹងមកហើយអ្នកគ្នាចុចអក្សរពណ៌បៃតងហ្នឹងមកហើយវាលោតទៅណាណីទៀតអ្នកគ្នាចុចចេញវិញយ៉ាងមកអ្នកគ្នាដល់ហើយនេះអ្នកគ្នាចាំវាផ្លែតខ្ញុំធ្វើអានេះកុំឲ្យវានេះសិនអ្នកគ្នាគៀងគៀងអានេះ update ថ្មីយ៉ាងអញ្ចឹងអ្នកគ្នាអញ្ចឹងចាំផ្លែតបាទខ្ញុំទៅនេះវាវិញសិន OK អធិស្ឋានហ្នឹងអ្នកគ្នាឥឡូវខ្ញុំមកដល់កន្លែងនេះវិញហើយយ៉ាងអ្នកគ្នាចុចពាក្យថា next ហ្នឹងមកហើយបើវាចេញអីផ្សេងអ្នកគ្នាចុចថយអ្នកគ្នាឥឡូវវាចេញឯណាណីទៀតចាំផ្លែអ្នកគ្នា OK អ្នកគ្នាចុច next ហ្នឹងតពេញមកបាទតវាគ្រប់100ពេញបើវាចេញអីផ្សេងអ្នកគ្នាចុចថយទៅបាទឥឡូវខ្ញុំបានចុច next នឹងបានសម្រេចហើយហើយមិញនឹងជាប់បញ្ញាញ៉ាយវិញនឹងតែម្ដងអធិស្ឋានផងបាទឥឡូវពេលអ្នកគ្នាធ្វើហើយចឹងអ្នកគ្នាចាញ់មកហើយចូលហ្គេមយើងនឹងមកអ្នកគ្នាសម្រាប់អ្នកមាន Free Fire មិនហើយយកទៅ down នៅកម្មវិធីហ្នឹងគឺ down នៅកើតទេអ្នកគ្នាលុប Free Fire មិនអ្នកគ្នាចោលទៅបាទបណ្ដោកម្មវិធីនេះកើតហើយអ្នកគ្នា down Free Fire ធម្មតាលើ account ធំទៅឃើញអ្នកគ្នាឃើញអាកន្លែងនេះគេដាក់ថា Free Fire មិនបើអ្នកគ្នាមាន Free Fire មិនទេទៅ down នៅនឹង Free Fire មិនទៀតគឺ down នៅកើតទេយ៉ាងខ្ញុំប្រាប់តែប៉ុណ្្នឹងទេហើយអ្នកគ្នាមើលវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់បានចេះហើយបើអត់ចេះអីមកសួរខ្ញុំហ្នឹងគឺខ្ញុំបានប្រាប់ទេបាទដោយសារខ្ញុំធ្វើវីដេអូរួចហើយអញ្ចឹងហើយសម្រាប់អ្នកមកថ្មីគឺកុំភ្លេចជួយ Subscribe ឲ្យខ្ញុំអ្នកមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីខ្ញុំបន្តទៀតបាទ OK ឥឡូវយើងចាំវាមកផ្លែតមើលចាំមើលទៅចូលដែរទេអ្នកគ្នាវីដេអូនេះរៀងខ្លីដែរទេខ្ញុំកាត់កាត់ឲ្យអ្នកគ្នាស្រួលយល់ឥឡូវយើងចុចចូលមកបាទ។ OK ចាំមើលតើវាចូលរួចអត់នេះឥឡូវចូលហើយអ្នកគ្នាអ្នកគ្នាបង្កើត account រូបមនុស្សចោលមួយមកដើម្បី hack skin បាទបើអត់ account រូបមនុស្សក៏ hack អត់កើតដែរហេឥឡូវខ្ញុំចូលមកដល់ហើយនេះ skin ច្រើនពេកវារៀងគៀងនេះនេះចាំមកផ្លែតបាទនេះឃើញវាលោតអីមកអញ្ចឹងអ្នកគ្នាចុចខ្វែងមកបាទចុចខ្វែង JR មកនេះអ្នកគ្នាឃើញអត់គឺកប់សេរីយកកប់សេរីយកតែម្ដងមកវារៀងគៀងអ្នកគ្នាជាស្រ័យបងបាទដោយសារ skin ច្រើនពេកចឹងធ្វើមានការគៀងជាខ្លាំងបាទហើយអ្នកគ្នាកុំភ្លេចចូលកន្លែងប្រអប់សារនេះផងនេះគឺ skin គេផ្ញើមកច្រើនខ្លាំងមែនទែន OK វីដេអូខ្ញុំដូចជាឈានមកដល់ទីបញ្ចប់ហើយអ្នកគ្នាបាទ bye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយ។